ទាំងមួយមិនមែនតែខ្យល់ទេទាំងមួយគឺបានពិតប្រាកដនៅក្នុងផលប្រយោជន៍សម្រាប់ជាតិរបស់យើងនៅក្នុងរយៈពេល5ខែបើយើងគិតត្រឹមខែមេសារាប់ពីខែមករាទៅខែមេសាឆ្នាំ2024ទៀតរាជរដ្ឋាភិបាលយើងតាមរយៈទិន្នន័យក្នុង CDC បើយើងនិយាយទិន្នន័យក្នុង CDC គឺការវិនិយោគដែលចុះនៅក្នុងប្រព័ន្ធនៅក្នុងនោះ CDC រាជរដ្ឋាភិបាលបានអនុម័តគម្រោងអនុម័តគម្រោងថ្មីនិងគម្រោងចំនួនគម្រោងពង្រីកចំនួន120គម្រោង28គម្រោងដែលក្នុងនោះទុនវិនិយោគមាន 2,500 លានដុល្លារអាចបង្កើតការងារ 130,000 កន្លែងនៅពេលដែលគម្រោងនេះចេញបាទនៅក្នុងរយៈពេលដែលយើងចាប់ផ្ដើមត្រឹមតែ4ខែប៉ុណ្ណោះនេះហើយគឺជាលទ្ធផលនៃការខិតខំប្រឹងប្រែងតាក់មួយទាំងរាជរដ្ឋាភិបាលទាំងបងប្អូនវិស័យឯកជនរបស់យើងដែលយើងធ្វើការរួមគ្នាដែលជួយអបអរសាទរល្ងាចមិញខ្ញុំបានចុះហត្ថលេខាឯកភាពផ្ដល់គោលការណ៍ឯកទៅលើគម្រោងវិនិយោគ14ក្នុងនាមជាប្រធាន CDC រាល់គម្រោងវិនិយោគដែលមានលក្ខណៈធំដែលច្រងចោចេញចូលទៅមួយត្រូវឆ្លងមកប្រធាន CDC អញ្ចឹងល្ងាចមិញនេះខ្ញុំចារឯកភាពទៅលើគ្រាន់តែគម្រោងវិនិយោគចំនួន14គិតជាទុនវិនិយោគ480លានដុល្លារគាត់តែល្ងាចបិចបួយនេះគឺជាលទ្ធផលជាក់ស្ដែងដែលយើងទទួលបានហើយនៅបន្តតទៅទៀតបាទហើយនេះហើយគឺជាអ្វីដែលយើងខិតខំរួមគ្នាខិតខំរួមគ្នាដើម្បីផ្សព្វផ្សាយកម្ពុជាយើងរួមគ្នាដើម្បីបង្កើតនូវការទុកចិត្តពីវិនិយោគទាំងវិនិយោគដែលនៅស្រាប់ទាំងវិនិយោគដែលមកថ្មីហើយនេះហើយគឺជាអ្វីដែលជាសមិទ្ធផលក្នុងរយៈពេល8ខែដែលរាជរដ្ឋាភិបាលបានដាក់ចេញគឺលទ្ធផលនៅលើដីជាក់ស្ដែងជូនប្រជាពលរដ្ឋរបស់យើងហើយក្នុងវិស័យឯកជនគឺលទ្ធផលដែលវិស័យឯកជនរបស់យើងបានទទួលជាបន្តបន្ទាប់តិចច្រើនរាជរដ្ឋាភិបាលទូនៅក្នុងដំណាក់កាលលំបាកក្រោយពី COVID-19 និងអតិផរណាបញ្ហាវិបត្តិសកលលោកក៏រដ្ឋាភិបាលចេញគោលការណ៍ជាបន្តបន្ទាប់នៅក្នុងការអនុគ្រោះបាទកាលខ្លះយើងសុខចិត្តកាត់បន្ថយនៅចំនួនពុនរបស់យើងដើម្បីជួយលើកទឹកចិត្តកាលពីថ្ងៃទី2ខ្ញុំទៅសម្ពោធរោងចក្រ Toyota ដែលដាក់ទុន37លានយើងបានផ្ដល់គោលការណ៍អនុគ្រោះដើម្បីឲ្យគាត់មកវិនិយោគពុនកយទៅថយចុះប៉ុន្តែសុខចិត្តថយពុនកយចុះដើម្បីបង្កើតនៅរយៈពេលវិញនៃការចំណូលនិងសមត្ថភាពក្នុងការផលិតរថយន្តនៅស្រុកយើងទាញយកបច្ចេកវិទ្យាទំនើបមកក្នុងស្រុកយើងឲ្យកូនខ្មែរមានការងារធ្វើនិងអាចផលិតរថយន្តមានតម្លៃសមរម្យគុណភាពខ្ពស់ឲ្យប្រជាពលរដ្ឋយើងលក់ដូរនៅក្នុងប្រទេសនិងមានលទ្ធភាពទិញប្រើក្នុងប្រទេសនេះជាការវិវត្តរបស់យើងហើយនេះហើយគឺជាអ្វីដែលជាការដាក់ចេញនៅគោលដៅគោលការណ៍ជាក់ស្ដែងមិនមែនតែទ្រឹស្ដីនោះទេអភិក្រមក្នុងការតាក់ទាញយើងប្រើអភិក្រម2រក្សាចាស់ពង្រីកថ្មីនេះគឺជាអភិក្រមដែលចាំបាច់នៅក្នុងការធានា